ឡើងមកខ្ញុំភ្លាម អរគុណលោកហើយ កំពូលអ្នកខ្លះហានតាន់ធានយ៉ា កំពូលកំបារាហៃអ៊ីប៉ាវ អរលោកអូមគ្រឹះទី1របស់យើងគឺបានបញ្ជាក់អំពីឋានៈពិតរបស់អ្នកដែលមានលទ្ធភាពពិតពិតពីរអ្នកពួកគេនៅក្នុងចំណោមមនុស្ស13000អ្នកធ្វើការរស់ស៊ីនិងហូបចុកមិនគិតថ្លៃ តើមានអ្នកកំពូលកម្លាំងយក្សលើលោកនេះទេ លោកម្ចាស់ឈិនលោកមានកំពូលកម្លាំងយក្សនៅទីកន្លែងនេះមានប្រវត្តិ9ឆ្នាំទៅហើយជារៀងរាល់ឆ្នាំអ្នកសុំប្រយុទ្ធគឺតែងតែទទួលបរាជ័យរឿងនេះគឺយើងទាំងអស់គ្នាក៏ដឹងដែរក៏ប៉ុន្តែឆ្នាំនេះលោកត្រូវទៅបកគលផ្លាកមាសចេញមក តើនរណាមានកម្លាំងខ្លាំងជាងយើងទៀតនោះ គឺស្រីម្នាក់ដែលឈរក្រោយខ្នងរបស់លោកគឺឈ្មោះថាកុងកុង កាលពីចំនួនមុនមានមនុស្សយក្សយកក្បាលទឹកតិចភ្នំចៅសានឲ្យរលំថ្ងៃនេះយើងនឹងផ្ដួលរំលំកុងកុង កាលខ្ញុំអាយុ7ឆ្នាំឪពុកខ្ញុំត្រូវខ្ញុំលើកដៃម្ខាងលើកផុតក្បាលរបស់ខ្ញុំហេតុនេះហើយបានជាឲ្យខ្ញុំប្រើឈ្មោះកុង ឯ កុង សាឡូទៅមើលយកដៃឯងម្ខាងលើកយើងឲ្យផុតពីក្បាលរបស់ឯង ពេលដែលមកប្រឡងដៃម្ខាងខ្ញុំលើក6នេះចង់សាកម្ដងទៀតក៏បានដែរ